ប្រពុតថារូបរាងកាយជារបស់ស្មោកគ្រោកតាប៉ុន្តែយើងទេដែលឲ្យតម្លៃខ្លួនយើងថាល្អប៉ុន្តែបើយើងពិចារណាខ្លួនយើងទៅពី3ថ្ងៃមើលកុំងូតទឹកអង្គុយក្បែរគេគេចេះតែអង្កលចេញអញ្ចឹងរបស់ដែលចេញត្រឡប់មកវិញនេះជារបស់មិនស្អាតដូចប្រពុតសម្ដែងឆ្អឹង400កំណាត់តសៃ900សាច់900ដុំចងប្រអប់គ្នាដូចដុំឈើផ្ទះមួយដែលគេចងដោយឆ្អឹងហើយដាក់តសៃទៅដាក់ឈាមដាក់សាច់មកហើយក៏យកស្បែកមកពាសពីក្រៅដល់ទៅពេលស្លាប់ព្រុសទៅពីដើមលោកប្រៀបធៀបថាដូចអង្គត់អស់ប៉ុន្តែដល់គិតមកឥឡូវអង្គត់អស់ដូចជាមានតម្លៃជាងព្រោះអង្គត់អស់កាប់កង់កង់យកទៅលក់នៅផ្សារគេទិញមនុស្សយើងបើស្លាប់ហើយកាប់កង់កង់យកទៅលក់នៅផ្សារគេរត់ជន់គ្នាអង្គត់អស់គឺកាប់យកមកធ្វើជើងតុកជើងក្រែបានជើងមនុស្សយើងបើកាត់យកមកធ្វើជើងក្រែគេអត់ហ៊ានអង្គុយទេហើយក៏មិនមមដែរម្ល៉េះហើយបានថាអោរូបរាងកាយហើយសង្ខារធម៌លោកប្រៀបធៀបថាដូចពពុះទឹកប៉ោងឡើងបែកប៉ោងឡើងបែកយើងនឹងកើតស្លាប់កើតស្លាប់នឹងហើយសង្ខារធម៌មនុស្សខ្លះនិយាយពីរឿងសង្ខារធម៌ស្ដាប់មិនទាន់ចូលទេប៉ុន្តែដល់ពេលមានគ្រួសារស្លាប់មានឪពុកម្ដាយស្លាប់ស្រាប់តែស្ដាប់យល់ហ្មងឬក៏ខ្លួនឯងឈឺអាហ្នឹងមកស្ដាប់យល់ថាអូលោកថាមិនខុសមែនកើតឡើងមកអនិច្ចំទុក្ខំអនត្តាលោកសំដែងថាធម៌3ជាប់ខ្លួនធម៌4ជាប់សាច់ធម៌1កាត់ផ្ដាច់នៅសល់ធម៌2 3ជាប់ខ្លួនអីគេ3ជាប់ខ្លួនអនិច្ចំមួយទុក្ខំមួយអនត្តាមួយអនិច្ចំអត់ទៀងម្សិលមិញសោចថ្ងៃនេះយំម្សិលមិញកើតទុក្ខថ្ងៃនេះសបាយអត់ទៀងសោះថ្ងៃមុនសុខភាពមាំទាំថ្ងៃនេះទ្រុឌទ្រោមរកឲ្យទៀងទាត់មិនឃើញសន្យាថាទៅប៉ុនគេទៅការគេស្រាប់ដល់ថ្ងៃដេកព្យួរសរោមបាត់រកទៀងមិនឃើញសោះទុក្ខំជាទុក្ខទុក្ខទាំងអស់រាល់ថ្ងៃទាំងញោមទាំងអាត្មានៅជាបឋជននេះកំពុងតែធ្វើដំណើរដោះស្រាយជាមួយទុក្ខឯងគេថាយើងរស់នៅក្នុងសង្គ្រាមរាល់ថ្ងៃសង្គ្រាមដដើមគ្នាដើម្បីចិញ្ចឹមមាត់ព្រលឹមឡើងចេញឲ្យស្ទះផ្លូវមួយទៅជើងមួយទៅត្បូងមួយទៅលិចមួយទៅកើតទៅណាគេដដើមគ្នារកចំណីមកបញ្ចុកមាត់បញ្ចុកមាត់ខ្លួនផងប្រពន្ធកូនផងម៉ែឪផងគ្រួសារផងម្ល៉េះហើយប្រាំងប្រាំងប្រាំងតដល់ថ្ងៃដេកខ្ពោកចូលមកឈូសហ្មងអាឯងខំចាំខំថ្នាក់ខំធ្នមខំថែទាំលៀបប្រេងលៀបអីជាមួយឲ្យវាទីបំផុតវាអត់នៅជាមួយយើងទេយើងថែទាំរមជីវិតដើម្បីចិញ្ចឹមតែវាទីបំផុតវាឲ្យយើងអស់លុយអស់កាក់ទៅពេទ្យព្យាបាលវាទីបំផុតវាស្លាប់ចោលយើងទៅគេដុតចោលទៀតបានថារាល់ថ្ងៃនេះរស់នៅក្នុងសង្គ្រាមប៉ុន្តែសង្គ្រាមស្របច្បាប់គឺសង្គ្រាមដដើមគ្នាដើម្បីចិញ្ចឹមជីវិតបើមិនប្រឹងទេគឺអត់អីហូបម្ល៉េះហើយទៅហើយស្ទូងដកឆ្ងៀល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 អ្នកខ្លះអត់បានចាយទ្រព្យសោះមិនទាន់បានចាយផងស្រាប់ដល់ថ្ងៃស្លាប់ទៅហើយវាភ្លេចគិតរឿងថ្ងៃស្លាប់ចឹងបានគេថាបើរកទ្រព្យបានខ្លះទុកចាយវាខ្លះទៅលោកអាញស្តាញប្រាប់ចឹងដែរអាញស្តាញថាដើម្បីឲ្យជីវិតមានន័យរកទ្រព្យសម្បត្តិបានហើយចាយវាយខ្លះផងធ្វើបុណ្យធ្វើទានកសាងសមិទ្ធិជាអនុស្សាវរីយ៍ខ្លះផងដល់យើងស្លាប់ទៅវាសល់ស្នាដៃយើងទុកអ្នកជំនាន់ក្រោយខ្លះបើយើងមិនធ្វើអីសោះក៏គង់តែគ្មានសល់អីដែរ